ប៉ុណ្្នឹងណាយើងខ្លាចជាអ្នកមានហើយយើងណាបាញ់អាលឹកពណ៌ក្រហមហ្នឹងណាឲ្យខ្លាចទៅជាពណ៌លឿង មើលតែអញកុំនិយាយច្រើនពេកមើលអញពងបាញ់នេះគេមកចាប់បានឡើយ ចេញណាអាលឹកពណ៌លឿងហ្នឹងណាយើងលក់បានតម្លៃម៉ាន ដងអាលឹកពណ៌ក្រហមយើងលក់បាន1គីឡូ2000តែអាលឹកពណ៌លឿងយើងលក់បាន1គីឡូ4000 អឺចឹងហែងបានលឿនលឿនណាមនុស្សមកឡើយអឺមនុស្សមក មនុស្សមកមានតាយកកំប៉ុងនេះទៅលាក់ អូអាឡឹកពណ៌លឿងហើយមកចំណិតម៉ានក្មួយ ចាអូមកលឹកពណ៌លឿងនេះមកចំណិត5000ហើយពណ៌ក្រហមនេះតែ2000ទេអូ អីគេចាចាឯងលក់ចាក់កមកម៉េះមកចំណិត5000ហើយអាឡឹកលឿង1គីឡូថា5000ហ្នឹងម៉ែមិនបាច់ទិញទេ ណែពីរអ្នកម៉ែកូននេះឯងចាញ់ហើយកុំមកថាអាលឹកគេថ្លៃអាលឹកគេល្អ អ្នកលក់អីសំដែខប់ម៉េះខំតែម៉ាក់ខ្ញុំឃ្លានណាខំអីហ៎មិនទិញផងអេអាឡឹកអីជាប់ដៃចឹង អូយអាតាធ្វើមិនទេគេចាប់បានហើយ អឺចាំបន្តិចអញហៅកំណត់ក្រក់សិនអឺបងអាលឹកណាធម្មជាតិអញ្ចឹងហើយវាផ្ដិតមកជាប់ដៃអញ្ចឹងហើយសំបីតែអាលឹកនេះក៏ផ្ដិតមកជាប់ដៃដែរ ហុយកូនខ្លួនឯងទិញអត់នេះម៉ែឃ្លានលេងចង់ឃ្លានហើយនេះ ហឺសង្ស័យពីរអ្នកហ្នឹងមានល្បិចហ្មងបងបងច្រក ចាបងចាចាខ្ញុំច្រកឲ្យអរគុណច្រើនណាស់ណាបងដែលបានជួយទិញមកតាជួយច្រកគ្នាមក នេះឯងឃើញអត់គុំតែបានអ្នកឆ្លាតដូចយើងឯងកុំអីគេចាប់បានបាត់អីអូយយើងសំណាងណាដែលបានលក់អាលឹកហ្នឹងណាបានថ្លៃ អឺអាលឹកពណ៌លឿងហ្នឹងមិននិយាយមានទេ អឺតែប៉ុណ្្នឹងឯងយើងខ្លាចជាអ្នកមានអី អូហើយនឹងឯងនឹងនិយាយច្រើនមកទៅរៀបចំមនុស្សហ្នឹងគេមកទិញគេឡើយ អឺអញ្ញាលឹកពណ៌លឿងអញឃ្លានខ្លាំងអើយចង់ហូបទិញហ្មង មកទិញឲ្យបងមកចំណិតតែ10000ទេ អូយថ្លៃមែនអូនមកចំណិត10000ចាក់កបងទាំងរស់ហ្មងណា អើយថ្លៃគេខំឈរលក់ហាក្តៅស្រីស្អាតទេទិញលុយឯហ្នឹង លើបងអត់មានពេលនិយាយច្រើនឥឡូវបងឯងទិញអត់បើអត់ទិញទេអូនប្រញាប់លក់ឯងអ្នកផ្សេង អូននឹងដៃផ្អែមមកលឹកលឿងទិញយកមកអើយ តែអញបែតតែតែអូនមួយពាក់អាវបកង់កង់នេះស្អាតហ្មងអើយអា ចឹងមកអញសម្រាប់យកអាលឹកពីរហ្នឹងណាបងចឹងអស់20000អាតាថងណា អូយអាចេញអើយយើងលក់ដាច់ចាសប្បាយចិត្តណា ណាបង អរគុណអូនអាវបកង់ យើងណាផុសក្នុង Facebook ហើយឯងពួកអ្នកឯងណារកស៊ីបោកប្រាស់គេមកមកអាឡឹកឯងក្រហមឯងកំតែបាញ់លឿងលឿងតែប៉ុណ្្នឹងលែងមានមុខរកស៊ីទៀតហើយ ហាបងមកអញផុស Facebook ហើយបងអាចលុបវិញបានអត់ខ្ញុំដឹងខុសហើយបង បងបងឯងលុបចាញ់ហើយពួកខ្ញុំសុំតបងពួកខ្ញុំលែងរកស៊ីអញ្ចឹងទៀតហើយ ខ្ញុំមកអត់អាចលុបបានទេអ្នកអំពីដឹងអត់ពេលអ្នកអំពីបានចឹងទៅពេលគេហូបទៅដឹងប៉ះពាល់សុខភាពគេអ ចា ត់ បងខ្ញុំសុំទោសហាបងខ្ញុំមិនគួរណាធ្វើអញ្ចឹងឯងមិនស្រួលដល់ពេលពួកគាត់ហូបទៅពលពួកគាត់ទៀត អឺមែនតើតើឥឡូវយើងទៅប្រាប់ពួកគាត់វិញហើយឲ្យលុយទៅពួកគាត់វិញ បងមកអាចលុបវិញបានអត់បង ពួកខ្ញុំដឹងខុសហើយបង ខ្ញុំមកអត់អាចលុបបានទេអ្នកទាំងពីរដឹងអត់ពេលអ្នកទាំងពីរធ្វើអញ្ចឹងទៅសង្គមយើងគឺស្អប់ពើមខ្លាំងណាស់ អាតាអើយចាប់ពីថ្ងៃហ្នឹងទៅយើងលែងមានមុខរកស៊ីទៀតហើយយើងមិនគួរណាលុបលន់ដល់ថ្នាក់អង្គសោះបងប្អូនទាំងអស់គ្នាកុំយកគំរូតាមខ្ញុំអី ម៉ែណៃបងប្អូនទាំងអស់គ្នាកុំយកគំរូតាមពួកខ្ញុំអីត្រូវរកស៊ីដោយស្មោះត្រង់ តាតាយើងទៅប្រាប់គាត់វិញហ្នឹងខណៈគាត់ញ៉ាំឲ្យខូចសុខភាព